សួស្តីបងប្អូនទស្សនាថ្ងៃនេះយើងមកលេងវត្តបាទនេះជាវត្តអីគេបាទវត្តបាទស្រាកណ្ដោស្នាបាទលេងវត្តបងប្អូនណា So we sit today we visit the temple វត្តប្រាសាទស្រាកណ្ដោស្នាបាទត្រាទីធនវាយចូលតខាងក្នុងបងប្អូនអ្នកគ្នាហ្នឹងហើយអូខេអត់មួយ២បាយអស់ហើយអត់ស្អីអត់ស្អី4 shatters យេហ្នឹងហើយបាទនៅខ្លងស្វាវត្តនេះតម្រៃអស់ហ្នឹងតម្រៃថតឃើញអស់ទេមិនឯងថតថតឃើញអស់បាទនេះហើយវត្តវត្តខ្ចាស់បាទខ្ចាស់បងចាស់លុនចាស់ឡូវថ្មីហើយវត្តខ្ចាស់ដូចជាវត្តថ្មីអ្នកបងប្អូននេះតម្រៃ2កុំភ្លេចមកលេងទស្សនាដល់អ្នកគ្នាបាទអ្នកបាទហ្នឹងហើយបាទនេះខ្លងគ្នាចូលហ្នឹងនេះខ្លោចវាចូលឡើយដល់ចូលទៅខាងក្នុងតោះហៅអូខេនេះកន្លែងជាហាងកាហ្វេប្រាសាទនេះហាងកាហ្វេហ្នឹងឃើញណាបាទនេះជាតូបផ្សារអនុស្សាវរីយ៍បងប្អូនចូលមើលតូបផ្សារអនុស្សាវរីយ៍នេះបងនេះតណាសិនតោះសួរកាត់សាច់ចិត្តទេបាទតណាមុនប្រសិនតណាមុនយើងអូបាទដល់ថតបាទដល់ថតបាទហ្នឹងហើយបាទហើយនេះការថ្វាយព្រះថ្វាយព្រះបាទហ្នឹងមាន2ពណ៌ហ្នឹងឯណាចាបាទបងប្អូនមកលេងវត្តចាស់ណាវត្តអីគេប្រាសាទស្រះកដាចាស់បាទវត្តប្រាសាទចាស់ច្រាស់កដាចាស់បាទចាស់បាទចាស់ច្រាស់កដាចាស់ចាស់បាទបាទដាក់អសនោះមានមួយទៅគេបានហ្នឹងហើយមានតាមបកគោលមានតាមបកគោលទៀតណានេះជារបស់ខ្សែដៃឯងហ្នឹងខ្លាក់real នោះសាវរីបាទសាឡៃបបបទៅសាវរីបងប្អូនណាមកជួយជីវតោកមីងណាវត្តណាអូ
លេងហ្នឹងសាច់មកនេះលោកនាងសាងហើយនេះព្រះតាមេបងអូនព្រះឯងសាក់តើលោកនាងអូខេតើយើងឈរសងខាងអត់ចឹងឈរលើតថតបីថតគេកាមេរ៉ាទៅពុតថតចាំងឡានបាទយ៉ាងឡានហើយហើយបាទទៅ1 2ចាំងមកបាទឈឺដល់កែសានយ៉ាចាប់ប្រាំក្តៅតិចតិចហើយបងប្អូនមើលហ្នឹងហើយចាំងក្នុងអូចាំទីឡានក៏បានដល់1 2 3 3នាក់កាន់ឡើងបានមីចូលមកមានមួយគេដែរធូកាយធូកាយ